อกญากกอันสถาปนิกคลับบาตวดพลุงเป็นกราวน์ตุตุบานกรมงิในอกญาดราก้อนพรีเมียมดาร์กเบียร์สระเบียร์ตึกมือรูจิตสระสระตุนดามสบายจิมวยรูจิตนังกุนพีบบาทสมเด็จพระบรมนิตนรดมไซหมุนีพระมหากษัตริย์ในพระราชอาณาจักรกัมพูชีบัญชิงพระราชกฤตตระมงกอปดอกรมงีอกญากกอันสถาปนิกคลับบาลตอดพนมเปญกราวน์หนึ่งจีอนุประธานสมาคมอกญากัมพูชีจินเดอกญาในថ្ងៃទី18ខែសីហាឆ្នាំ2023តាមសេចក្តីក្រាបបង្គំទូលថ្វាយរបស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអុកញ៉ាកុកអានកើតនៅឆ្នាំ1954នៅស្រុកស្រែអំបិលខេត្តកោះកុងលោកអុកញ៉ាបានប្រឡូកក្នុងវិស័យជំនួញតាំងពីទសវត្សរ៍ឆ្នាំ1980ដោយចាប់ផ្ដើមមុខជំនួញការដោះដូរទំនិញឆ្លងកាត់ព្រំដែនលោកអុកញ៉ាជាស្ថាបនិកក្រុមហ៊ុនអានកូគ្រុបដែលជាក្រុមហ៊ុនដ៏មួយនៅកម្ពុជាមានបទសម្ព័ន្ធពហុវិស័យដូចជាក្រុមហ៊ុនគ្រប់គ្រងអាកាសនីទឹកស្អាតសេវាកម្មធនាគារនិងប្រព័ន្ធទូទាត់ប្រាក់សន្តិការកាស៊ីណូតំបន់កំសាន្តនិងក្រុមហ៊ុនអាហារ៉ុននីហរ៉ុនព្រមទាំងរោងចក្រផលិតការ៉េបនិងទឹកសុទ្ធក្រៅពីអាជីពជាអ្នកជំនួយនិងវិនិយោគលោកអុកញ៉ាក៏ជាអ្នកគ្រប់គ្រងវិស័យកីឡាផងដែរជាពិសេសកីឡាបាល់ទាត់លោកអុកញ៉ាជាស្ថាបនិកក្លឹបបាល់ទាត់ភ្នំពេញក្រោនដែលបានបង្កើតឡើងតាំងពីឆ្នាំ2001បន្ទាប់ពីសហព័ន្ធបាល់ទាត់កម្ពុជាបានរៀបចំលីគកំពូលឡើងវិញក្រៅពីកិច្ចការជំនួយនិងការវិនិយោគអ្នកអង្គការក៏បានចូលរួមយ៉ាងសកម្មក្នុងសកម្មភាពសង្គមនិងសកម្មភាពមនុស្សធម៌តាមរយៈការបរិច្ចាគទ្រព្យធនជាច្រើនព្រមទាំងកម្លាំងកាយចិត្តប្រាជ្ញាស្មារតីនៅពេលវេលាអ្នកអង្គការត្រូវបានទទួលស្គាល់និងផ្ដល់តម្លៃតាមរយៈគ្រឿងអិសរិយយសជាច្រើនពីសំណាក់រាជរដ្ឋាភិបាលកម្ពុជារួមទាំងគ្រឿងអិសរិយយសថ្នាក់កំពូលជាតុប្រការពីព្រះមហាក្សត្រផងដែរគូបញ្ជាក់ថាមហាសេដ្ឋីកុកអានដែលជាអ្នកជំនួយពហុវិស័យដ៏មានឥទ្ធិពលម្នាក់ក្នុងពិភពជំនួយនៅកម្ពុជានិងជាសមាជិកប្រសិទ្ធភាពបានទទួលក្រុមងារអង្គការតាមរយៈព្រះរាជក្រឹត្យលេខ0194/04នៅថ្ងៃទី21ខែមករាឆ្នាំ1995ดราก้อนพรีเมียมดาร์กเบียร์สระเบียร์ตึกมือรสจิตสระสระตุนดำสบายจิมวยรสจิตนังคุณภาพ